ជាបន្តមេរៀនយើងតទៅនឹងមូលហេតុនៃការស្លាប់មិនល្អនៅក្នុងសាសនាឥស្លាមរបស់យើងយើងជឿដល់មូលហេតុទី4គឺភាពបុត្របុត្រភាសាដែលយើងប្រើនៅក្នុងសាសនាឥស្លាមវាឲ្យឈ្មោះថាអានីហ្វាកឬមូណាហ្វិកមានន័យថានៃវាធម្មតាមូណាហ្វិកមានន័យថាអ្នកដែលគាត់បង្ហាញចេញមកខាងក្រៅនៅអ្វីមួយដែលខុសពីអ្វីដែលមាននៅក្នុងចិត្តរបស់គាត់មានន័យថាមាត់និយាយផ្សេងក្នុងចិត្តគាត់គឺសិនអញ្ចឹងទង្វើរបស់គាត់មិនស្របនឹងអ្វីដែលមាននៅក្នុងចិត្តហើយមាត់របស់គាត់មិនស្របនឹងអ្វីដែលមាននៅក្នុងចិត្តរបស់គាត់ហើយមូណាហ្វិកនៅក្នុងសាសនាអ៊ីស្លាមគឺមានពីរប្រភេទភាពបុត្របុត្រនៅក្នុងសាសនាអ៊ីស្លាមគឺមានពីរប្រភេទទី1មូណាហ្វិកតទៅនឹងអតកតតទៅនឹងគោលជំនឿភាពបុត្របុត្រតទៅនឹងគោលជំនឿមានន័យថាបុគ្គលម្នាក់ដែលគាត់បង្ហាញចេញមកខាងក្រៅជាអ្នកឥស្លាមគាត់សូត្រកាលីម៉ាសាហាដាគាត់សាឡាតគាត់បួសគាត់សកាត់គាត់ធ្វើហាជីប៉ុន្តែគាត់អត់អ៊ីម៉ានទេមានន័យថាមានអ្នកខ្លះគាត់ធ្វើទង្វើខាងក្រៅក្នុងនាមជាអ្នកឥស្លាមប៉ុន្តែគាត់លាក់បាំងនៅក្នុងចិត្តរបស់គាត់គឺភាពកាហ្វីរមានអ្នកខ្លះគាត់និយាយថាគាត់ដោយសារនៅក្នុងសង្គមឥស្លាមចេះធ្វើតាមគេទៅគាត់ទៅជួបមិត្តភក្តិរបស់គាត់ជាអ្នកកាហ្វីរគាត់និយាយប្រាប់បែបនោះចេះនិយាយថាគាត់គាត់ថាគាត់កំពុងតែបោកប្រាស់គេប៉ុន្តែការពិតគឺគាត់កំពុងតែបោកប្រាស់ខ្លួនឯងទេនៅថ្ងៃគៀមាត់អ្នកមូណាហ្វិកគឺគាត់ត្រូវឆ្លងស្ពាននៅលើចាហានឹមដែលរៀងឲ្យឈ្មោះថាអសិរ៉តហើយមុនពេលឆ្លងអាឡោះសុបហានុតាឡាផ្ដល់ពន្លឺឲ្យអ្នកដែលមានអ៊ីម៉ានអល់ឡោះសម្រាប់ដល់ពលើគាត់អ្នកមូណាហ្វិកអល់ឡោះសម្រាប់ដល់ពលើគាត់ចុះអ្នកកាហ្វីរអ្នកកាហ្វីរគឺចូលនរកាមុនហ្នឹងអ្នកដែលឆ្លងនៅលើអសិរ៉តយើងថាស្ពាននៅលើចាហានាំគឺអ្នកដែលប្រើឈ្មោះថាជាអ្នកអ៊ីម៉ានចំពោះអល់ឡោះមានថាជាអ្នកអ៊ីស្លាមពិតប្រាកដហើយនឹងអ្នកមូណាហ្វិកចំណែកអ្នកកាហ្វីរពិតប្រាកដយ៉ាងម៉េចចូលក្នុងនរកាមុននឹងបាត់ហើយជំនួនពេលឆ្លងអាឡោះសម្រាប់ផ្ដាល់ពន្លឺឲ្យគាត់ហើយអ្នកដែលមានអ៊ីម៉ានពិតប្រាកដពន្លឺរបស់គាត់គឺកាន់តែរីកធំឡើងធំឡើងពេលដែលឆ្លងស្ពានគឺកាន់តែភ្លឺឡើងភ្លឺឡើងចំណែកអ្នកដែលជាអ្នកពុតត្បុតមូណាហ្វិកពន្លឺរបស់គាត់កាន់តែរួមថយចុះថយចុះរហូតដល់វារលត់ចឹងគាត់ក៏ត្រូវធ្លាក់ចូលទៅក្នុងចាហានាំភ្លើងដែលគេដុតឆេះសន្ធោសន្ធៃរហូតដល់ខ្មៅងងឹតចឹងនៅលើស្ពាននៅលើចាហានាំហ្នឹងមើលអត់ឃើញទេបើអត់មានពន្លឺចឹងគាត់ត្រូវគេវៀងជាមួយនឹងអ្នកដែលមានអ៊ីម៉ានដោយសារនៅក្នុងឌុនយ៉ាគាត់នៅបង្ហាញខ្លួនថាជាអ្នកដែលមានអ៊ីម៉ានគាត់សាឡាតជាមួយនឹងយើងនៅម៉ាស៊ីតគាត់បួសជាមួយនឹងយើងគាត់សកាត់ជាមួយនឹងយើង
ចឹងអល់ឡោះសុបានតាឡាទុកគាត់ចឹងធ្វើឲ្យគាត់យ៉ាងម៉េចគាត់មានសង្ឃឹមគាត់នឹងស្មានថាគាត់អាចរួចផុតពីអាសាពូនៈកាហ្វេចូលឋាននរោមុនហ្នឹងចឹងគាត់គេនៅទុកឲ្យនៅជាមួយអ្នកដែលមានអ៊ីម៉ានគាត់នឹងស្មានថាគាត់អាចរួចខ្លួនជាមួយនឹងអ្នកដែលមានអ៊ីម៉ានប៉ុន្តែពេលដល់លើស្ពាននៅលើចាហានណាំអល់ឡោះសុបានតាឡាទម្លាក់ពួកគាត់នៅទីនោះចឹងពេលនោះហើយដល់គាត់ស្រែកហៅអ្នកដែលមានអ៊ីម៉ានថាអង្គរូណាណកតាប៊ីស្មិននូរីគុំមានន័យថាសូមពួកអ្នកទាំងអស់គ្នាចាំពួកយើងផងដើម្បីពួកយើងគឺប្រើប្រាស់ពន្លឺរបស់ពួកអ្នកយកផលពីពន្លឺដល់អល់ឡោះសុបានផ្ដល់ឲ្យពួកអ្នកចឹងស្ថានភាពរបស់ពួកគាត់គ្រោះថ្នាក់អ្នកមូណាហ្វិកគឺគ្រោះថ្នាក់ការពិតរបស់គាត់គឺកាហ្វីរចឹងអ្នកដែលគាត់កាន់សាសនាអ៊ីស្លាមបែបលេងសើចអ្នកខ្លះធ្វើឲ្យទៅរឹតពីដៃចិត្តគាត់គ្មានអ៊ីម៉ានទេចឹងគាត់នឹងសម្រក់ទឹកភ្នែកតែពេលទទួលផលពីអល់ឡោះសុបហានូតាឡាចឹងគាត់នឹកស្មានថាគាត់អាចរួចខ្លួនជាមួយនឹងអ្នកដែលមានអ៊ីម៉ានបតាការពិតគឺគាត់ត្រូវបានអល់ឡោះសុបហានូតាឡាទម្លាក់បញ្ចូលទៅក្នុងឋានរូបរបស់អល់ឡោះសុបហានូតាឡាចឹងមូណាហ្វិកខាងផ្នែកអតីតកាលនេះគ្រោះថ្នាក់ហើយនៅក្នុងកូរ៉ានអល់ឡោះសុបហានូតាពុំមាននៅក្នុងអាយាត់ជាច្រើនអល់ឡោះបានមានបន្ទូលថាបាសរីលមូណាហ្វិកីនបិអានលាហុំអ ذاب ានអលីមាមានថាអូមូហាំម៉ាត់ជួនអ្នកផ្ដាល់ដំណឹងរីករាយដល់អ្នកមូណាហ្វិកទាំងឡាយថាសម្រាប់ពួកគាត់គឺអ ذاب ដ៏ជឿផ្សាបំផុតអល់ឡោះក៏បានមានបន្ទូលដែរថាវ៉ាដាឡឡោហ៊ុលមូណាហ្វិកីនវ៉ាលមូណាហ្វិកាតវ៉ាលគុហ្វារណារជាហានណាមខាលឌីនហ្វីហាហ៊ីហាសប៊ូហុំវ៉ាលអានាហុមឡឡោវ៉ាលហុំអ ذاب មូគីមមានថាអល់ឡោះបានសន្យាសម្រាប់អ្នកមូណាហ្វិកទាំងឡាយជាបរោះហើយនឹងអ្នកមូណាហ្វិកទាំងឡាយជាស្ត្រីរួមជាមួយនឹងអ្នកកាហ្វេទាំងឡាយថាពួកគាត់គឺនឹងត្រូវចូលទៅក្នុងឋាននរកចាហានណាំហើយពួកគាត់នឹងអមតៈនៅទីនោះហើយយើងឃើញថាអ្នកមូណាហ្វិកអល់ឡោះសម្លាដាក់ក្នុងឋាននរកជាមួយនឹងអ្នកកាហ្វេដោយសារមូណាហ្វិកខាងផ្នែកអតិកតនេះគឺគាត់ជាអ្នកកាហ្វេគាត់ការពិតរបស់គាត់គឺជាអ្នកដែលកាហ្វេនឹងអល់ឡោះសុបហានតាឡាហើយនៅក្នុងកូរ៉ានអល់ឡោះសុបហានតាឡាក៏បានមានបន្ទូលដែរថាអ៊ីនលមូណាហ្វិកីនហ្វីដាកិលអស្ហ្វាលីមីនណារវ៉លនតាជីដាលហុមណាស៊ីរ៉ាមានថាពិតណាស់អ្នកមូណាហ្វិកទាំងឡាយគឺថានៅបាតក្រោមនៃឋានរូបរបស់អល់ឡោះហើយពួកគាត់អត់មានអ្នកជួយទេចឹងមូណាហ្វិកខាងផ្នែកអតិកតពួកគាត់នៅបាតក្រោមឋានរូបសុទ្ធហេតុអីបានជាអល់ឡោះសុលាអត់រំលឹកអ្នកកាហ្វេនៅបាតក្រោមឋានរូបបែរជារំលឹកមូណាហ្វិកវិញដោយសារមូណាហ្វិកក៏គាត់កាហ្វេដែរប៉ុន្តែទន្ទឹមនឹងភាពកាហ្វេរបស់គាត់គាត់បោកប្រាស់អ្នកដែលមានអ៊ីម៉ានគាត់បង្កផលអាក្រក់ដល់អ្នកដែលមានអ៊ីម៉ានក៏គ្រោះថ្នាក់ដល់អ្នកដែលមានអ៊ីម៉ានអញ្ចឹងជាការតបស្នងគឺគាត់ត្រូវនៅបាតក្រោមឋានរូបរបស់អល់ឡោះសុផានៅតលើចានេះជាគ្រោះថ្នាក់ដ៏ធំសម្រាប់អ្នកដែលជាមូណាហ្វិកខាងផ្នែកអតីតកាលនៃគោលជំនឿជាមួយអ្នកដែលបង្ហាញចេញមកក្រៅនៅរូបភាពអ៊ីស្លាមប៉ុន្តែក្នុងចិត្តរបស់គាត់អត់មានអ៊ីម៉ានក្នុងចិត្តរបស់គាត់អត់មានអ៊ីម៉ានទេចំណែកមូណាហ្វិកប្រភេទទី2គឺមូណាហ្វិកខាងផ្នែកអាម៉លមូណាហ្វិកប្រភេទទី2មូណាហ្វិកខាងផ្នែកអាម៉លមានន័យថាមូណាហ្វិកតើតើនឹងទង្វើគាត់មានអ៊ីម៉ានទេប៉ុន្តែទង្វើរបស់គាត់ខ្លះគឺជាទង្វើរបស់មូណាហ្វិកដូចមូណាហ្វិកដូចនប៊ីបានរំលឹកនៅក្នុងហាឌីស
ថាអរបអនមកគុណនៅ فيه កានមូនាហ្វិកុនខាលីសុនមានថា4ប្រការបុគ្គលណាហើយមានតែ4ប្រការនោះគាត់គឺជាអ្នកមូនាហ្វិកយ៉ាងច្បាស់លាស់វ៉ាមាន់កានត فيه ខសលាតុមីនហ៊ុនកានត فيه ខសលាតុមីនានីហ្វាកហត្តាយដាហាហើយបុគ្គលណាដែលគាត់មានលក្ខណៈណាមួយនៃលក្ខណៈទាំង4ហ្នឹងគឺគាត់មានលក្ខណៈរបស់មូនាហ្វិករហូតដល់គាត់បោះបង់ចោលវាឥザហដ្ដាសាកាザបាលក្ខណៈទី1កាលណានិយាយគឺគាត់កុហកមានន័យថាសិហ្វាតរបស់អ្នកមូនាហ្វិកតើតើក្នុងទង្វើគាត់និយាយកុហកច្រើនមានន័យថាគាត់មិនខ្វល់ទេតើតើក្នុងពាក្យសម្ដីរបស់គាត់ខណៈពេលដែលយើងជាអ្នកអ៊ីស្លាមគឺត្រូវបានគេប្រើឲ្យនិយាយស្ដីគឺត្រឹមត្រូវទៀងត្រង់មិនកុហកទេប៉ុន្តែមូនាហ្វិកគឺគាត់នឹងកុហកច្រើនវ៉ៃដាវ៉ាដាអខ្លាហ្វាកាលណាគាត់សន្យាគាត់ក្បត់សន្យាមិនគោរពតាមការសន្យានេះជាសិហ្វាទី2របស់មូនាហ្វិកខាងផ្នែកអាម៉លវ៉ៃដាខាសមាហ្វាជរនៅពេលគាត់ឆ្លោះគ្នាគឺគាត់ងាកចេញពីផ្លូវត្រូវយកតែឈ្នះគាត់រំពានគាត់មិនខ្វល់ពីត្រូវខុសទេយើងឃើញថាមានអ្នកខ្លះពេលដែលឆ្លោះជាចែកវាញែកភាសាគាត់មិនរកខុសត្រូវទេគាត់រកចាញ់ឈ្នះនេះជាសិហ្វាតរបស់មូនាហ្វិកកាលពេលដែលយើងជាអ្នករមៀតអ៊ីម៉ានកាលណាយើងឆ្លោះប្រកែកគ្នាកាលណាយើងតោះតៃគ្នាគឺយើងវិភាសាគ្នាយើងជជែកគ្នារកខុសត្រូវនរណាត្រូវគឺអតិភិបដល់គាត់អ្នកដែលខុសគឺត្រូវទទួលស្គាល់កំហុសចំណែកមូនាហ្វិកគឺអត់ចឹងទេពេលដែលឆ្លោះគឺគាត់យកតែឈ្នះយើងឃើញអ្នកខ្លះតោះគ្នាជួនកាលរឿងរ៉ាវតិចតួចហើយគាត់ប្តឹងផ្ដាល់ដើម្បីឈ្នះគាត់ចំណាយលុយកាក់ច្រើនដើម្បីឈ្នះចង់ត្រឹមតែមួយឈ្នះទៅបីត្រូវលក់ផ្ទះលក់ដីដើម្បីប្តឹងយកឈ្នះគេក៏គាត់ធ្វើដើម្បីគេលទ្ធផលចង់ឈ្នះបើយើងជាអ្នកដែលមានអ៊ីម៉ានជាមួយអាឡោះស្មានដាឡាទី1ក្នុងករណីដែលអាចអស្ចារ្យបានអស្ចារ្យករណីដែលมันអាចអស្ចារ្យបានគឺយើងត្រឹមតែយកហាក់យើងមកវិញទេអ្វីដែលជាកម្មសិទ្ធិរបស់យើងគឺយើងយកមកវិញมันចង់បានអ្វីដែលជារបស់គេហើយក៏មិនចង់ឈ្នះចាញ់ជាមួយនឹងគេដែរយើងជាអ្នកអ៊ីស្លាមគឺសង់ស្វែងរកការពិតយើងចង់រកអ្វីដែលត្រឹមត្រូវអញ្ចឹងអ្នកដែលមានសិហ្វាតចង់ឈ្នះនៅក្នុងខ្លួនទៅបីតាមវិធីមិនត្រឹមត្រូវនេះមានថាគាត់មានសិហ្វាតមូនាហ្វិកនៅក្នុងខ្លួនហើយលក្ខណៈទី4وإذا عاهد غدر نبدا គាត់ចោះកិច្ចព្រមព្រៀងអ្វីមួយគឺគាត់មិនគោរពតាមកិច្ចព្រមព្រៀងរបស់គាត់ទេមានថាជាធម្មតាដែលពួកគាត់ក្បត់ទំនុកចិត្តដែលពួកគាត់មិនអនុវត្តតាមអ្វីដែលបានព្រមព្រៀងនេះជាលក្ខណៈរបស់មូនាហ្វិកហើយមូនាហ្វិកនេះនៅក្នុងអដេសនីអាចឈ្មោះពួកគាត់ថាជាមនុស្សមក2នប៊ីប្រាប់ថាអិនណាសរណាសឌុលវជ្ហៃនអលឡីយ៉ាទីហាអ៊ូឡៃប៊ីវជ្ហិនវហាអ៊ូឡៃប៊ីវជ្ហរ៉ោលប៊ូខារីនប៊ីប្រាប់ថាមនុស្សដែលអក្រក់ជាងគេគឺមនុស្សមក2អ្នកដែលទៅជួបអ្នកនេះក្នុងមុខមួយហើយជួបអ្នកនោះក្នុងមុខមួយផ្សេងទៀតមានន័យថាគាត់ខណៈក៏ត្រូវដែរយើងនិយាយភាសាសាមញ្ញខណៈក៏ត្រូវដែរបច្ចុប្បន្នមានអ្នកខ្លះគាត់មានមោទនភាពដែលគាត់
ខាងណាក៏ត្រូវខាងត្រូវក៏ត្រូវខាងខុសក៏ត្រូវតាមពិតនេះជាសិផាតរបស់មូនាហ្វិកអល់ឡោះបញ្ជូនអសលមកដើម្បីអីគេដាក់ថាមនុស្សចេញអំពីផ្លូវងងឹតចេញអំពីប្រការខុសឆ្គងទៅរកប្រការត្រឹមត្រូវព្រោះដោយសារការបែងចែករវាងខុសនិងត្រូវនឹងហើយទើបអល់ឡោះស្នើបញ្ជូនអសលមកចុះបើអ្នកខ្លះគាត់អត់ខ្វល់រឿងត្រូវខុសហងអត្រូវក៏ធ្វើអខុសក៏ធ្វើចឹងមានន័យថាម៉េចលក្ខណៈពិតរបស់គាត់គាត់អត់មានគុលចំហច្បាស់លាស់ទេការពិតរបស់គាត់អត់មានគុលចំហច្បាស់លាស់ទេមិនមែនជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអល់ឡោះស្មានទ្រឡាទេតែគាត់ដាក់ខ្លួនគាត់អបការខុសក៏ធ្វើអត្រូវក៏ធ្វើមានន័យថាម៉េចអ្វីដែលមានមកពីអល់ឡោះសូឡាមកនៅក្នុងសាសនាអ៊ីស្លាមក៏គាត់ធ្វើអ្វីដែលគ្មានក៏គាត់ធ្វើមានន័យថាម៉េចគាត់អ៊ីម៉ានជាមួយអល់ឡោះផងជាមួយច្បាប់ដែលគេផ្សេងដាក់ផងចឹងករណីនេះគ្រោះថ្នាក់ដល់នប៊ីឲ្យឈ្មោះពួកគាត់ថាជាមនុស្សមុខពីរអញ្ចឹងយើងកាលណាដឹងថាផ្លូវណាមួយត្រូវមិនបញ្ហាទេយើងប្រកាសខ្លួនថាយើងនៅលើផ្លូវត្រូវនឹងស្លាប់ក៏នៅលើផ្លូវត្រូវដែរអត់ដូរទេអញ្ចឹងអ្នកខ្លះគាត់ដើម្បីផលប្រយោជន៍ dunia ជាងការដើម្បីគេរាប់អានគាត់គេលើកតម្កើងគាត់អត់ត្រូវក៏គាត់ទៅគ្រប់ត្រួតអែបអរគេទៅអាអ្នកធ្វើខុសក៏គាត់ទៅគ្រប់ត្រួតអែបអរគេទៅដើម្បីត្រូវទាំងសងខាងបានផលទាំងសងខាងចិត្តកណីគ្រោះថ្នាក់មនុស្សមកពីគ្រោះថ្នាក់នៅក្នុងសាសនាអ៊ីស្លាមអញ្ចឹងយើងត្រូវគឺប្រកាសខ្លួននៅលើផ្លូវត្រូវខុសគឺបរិសេធយើងអត់លីឡំប្រកាសត្រូវនិងប្រកាសខុសទេព្រោះថានេះជាសិផាតរបស់មូនាហ្វិកជាសិផាតរបស់មូនាហ្វិកអញ្ចឹងគោលចំហយើងកាលណាដឹងតែផ្លូវណាមួយត្រឹមត្រូវហើយគឺយើងស្លាប់រស់លើផ្លូវត្រូវនោះអត់ដូរទេយើងមិនដូរទេអញ្ចឹងមិនដើម្បីផលប្រយោជន៍ដូនយើបោះបងចៅផ្លូវត្រូវទៅរកផ្លូវខុសនោះទេមានន័យថាត្រូវគឺត្រូវខុសគឺខុសហើយការដាក់វ៉ះរបស់នប៊ីគឺបាននោះឯងព្រោះយើងអត់មានសិទ្ធអីទៅផ្លាស់ប្ដូរហុគមអល់ឡោះសុបហានអត់ឡើយទេគឺមានតែផ្សព្វផ្សាយអ្វីដែលមានមកពីអល់ឡោះនៅរ៉សូលនរណាចង់ទទួលយកហើយក៏ទទួលយកអ្នកដែលចង់បរិសាទគឺជារឿងរបស់គាត់ប៉ុន្តែចង់ឲ្យគេដូរច្បាប់អល់ឡោះនៅរ៉សូលដើម្បីគាត់គឺមិនអាចទេព្រោះថាច្បាប់របស់អល់ឡោះសុលើគឺគ្មាននរណាម្នាក់អាចកែប្រែបានទេអញ្ចឹងបើពេញចិត្តទទួលយកបើមិនពេញចិត្តទេបរិសេធហើយត្រូវទទួលខុសត្រូវនឹងអល់ឡោះសុបហានូតាឡាហើយចង់ឲ្យគេមកបរិសេធដូចគាត់ដែរគឺទៅមិនរួចទេអញ្ចឹងករណីនេះជាចំណុចដែលយើងត្រូវមានការប្រុងប្រយ័ត្នអញ្ចឹងនៅក្នុងចំណោមមនាសិហ្វារបស់មនាហ្វិកគឺគាត់ខ្ជិលច្អូសនៅក្នុងការធ្វើអ៊ីបាដាតពិសេសគឺការប្រតិបត្តិសាឡាតនៅក្នុងកូរ៉ានអល់ឡោះសុបហានូតាឡាបានមានបន្ទូលថាអ៊ីនណលមូនាហ្វីកីនយខាឌីអ៊ូនអល់ឡោះوهو خادعهم واذا قاموا الى الصلاه قاموا كسالى يراؤون الناس ولا يذكرون الله الا قليلا من تفضلنا هنا منافق ទាំង lain ពួកគាត់គិតថាពួកគាត់កំពុងតែបោកប្រាស់ Allah តាមពិត Allah سبحانه وتعالى កំពុងតែតបតល្បិចកលបោកប្រាស់របស់ពួកគាត់ហើយនៅពេលដែលពួកគាត់ប្រតិបត្តិ Salat គឺប្រតិបត្តិ Salat នៅក្នុងលក្ខណៈជាច្រអូដើម្បីឲ្យមនុស្សមើលឃើញគាត់មិនវិគៀតទៅជាមួយអល់ឡោះសុបហានូតាឡាទេឬតែតែតិចតួចប៉ុណ្ណោះអញ្ចឹងនៅក្នុងអាយ៉ាត់នេះមានន័យថាបើយើងចង់ការពារខ្លួនអំពីសិផាតរបស់មូនាហ្វិកយើងកុំជិលច្រអូសនៅក្នុងការធ្វើអ៊ីបាដាតពិសេសគឺសាឡាតបើសិនជាឃើញខ្លួនយើងពេលសម្យ៉ាងជិលច្រអូសកន្លែងនេះគឺត្រូវដឹងថានោះជាសិផាតរបស់មូនាហ្វិកជំរុះវាចោលហើយត្រូវវិគៀតជាមួយអល់ឡោះឲ្យច្រើនព្រោះអល់ឡោះប្រាប់ថាម៉េចមូនាហ្វិកគឺគាត់មិនវិគៀតទៅជាមួយអល់ឡោះទេពិសេសគឺនៅកន្លែងស្ងាត់ត្រូវសូត្រកូរ៉ានត្រូវវិគៀតត្រូវសម្យ៉ាងសុណិតពេលគេមើលអត់ឃើញដើម្បីឲ្យខ្លួនយើងគេចផុតពីមូនាហ្វិកព្រោះយើងបានដឹងថាភាព
ជាអ្នកពុតបុតជាមនាហ្វឹកនេះគឺជាមូលហេតុនាំឲ្យស្លាប់មិនល្អនៅក្នុងសាសនាអ៊ីស្លាមរបស់យើងហើយនប៊ីបានរំលឹកតើតើក្នុងសាឡាតរបស់អ្នកដែលគាត់ពន្យាពេលអ្នកខ្លះមកសាឡាតមកដល់ក៏ទៅសាឡាតទេហើយក៏អត់មានរវល់អីដែរចេះតែពន្យារហូតដល់គៀកវកទៅបានគាត់ចាប់ដើមរស់រានទៅសាឡាតអ្នកខ្លះនៅដេកសបោអីភ្ញាក់ហើយបើដល់នៅសងំរហូតដល់ចិត្តថ្ងៃរះចាប់ដើមស្ទុះស្ទាទៅនេះជាសិផាតរបស់មូណាហ្វិកជាសិផាតរបស់មូណាហ្វិកព្រោះថាការពន្យាពេលសាឡារហូតដល់ចិត្តផុតវកទៅនេះគឺគ្រោះថ្នាក់ប៉ុន្តែអ្នកដែលមានមូលហេតុស្របច្បាប់មិនបញ្ហាទេអ្នកខ្លះក៏ដេកលក់មិនដឹងខ្លួនភ្ញាក់មកគៀវកទូឬក៏អ្នកខ្លះគាត់រវល់ខ្លាំងមានធរៈចាំបាច់មិនទាន់អាចឆ្លៀតពេលបានគាត់ពន្យានៅអាខិរវកទូតែមិនទាន់ផុតទេមិនបញ្ហាទេប៉ុន្តែការពន្យាដោយចេតនារហូតដល់ចិត្តផុតវកទូនេះជាសិផាតរបស់មនាហ្វិកនប៊ីរំលឹកនៅក្នុងហាឌីសថាទិលកាសាឡាតុលមនាហ្វិកទិលកាសាឡាតុលមនាហ្វិកទិលកាសាឡាតុលមនាហ្វិកនប៊ីប្រាប់ថានោះគឺសាឡាតរបស់មនាហ្វិកនោះគឺសាឡាតរបស់មនាហ្វិកនោះគឺសាឡាតរបស់មនាហ្វិកនប៊ីប្រាប់ថាយ៉ាជីរីសូយ៉ារកុបុសសាំសកនគុយមើលប្រាតតحتى إذا كانت بين قرني الشيطان قام فنقر أربعا لا يذكر الله فيها إلا قليلا كان كيمل براتت رهوت دال بيل دال بيشت لك وبراتت لك كنو جن الله ربين سنين تنبير با الشيطان بيل نو قد كراو صلاة بريب دو جي سات بأسي دال جك جمني لا يذكر الله فيها الا قليلا គាត់មិនសង្កេតជាមួយអល់ឡោះនៅក្នុងសាឡាទេលើកឡើងតែតិចតួចមានន័យថាពេលដែលចិត្តផុតវកទៅពេលអ្នកខ្លះពេលអសារមកដល់គាត់ទៅសាឡាទៀមនេះពីរហូតដល់ប្រតិទ្ធរៀបលេចហើយគាត់ចាប់ដើមមកសាឡាយកវុឌុស្ទុះមកសាឡាហើយនៅវិប្រាប់ប្រៀបធៀបនៅក្នុងអន្តេនេះយ៉ាងម៉េចសាឡារបស់គាត់គឺដូចជាសត្វដែលចិត្តចំណៃមានន័យថាម៉េចអោនងើបអោនងើបនិយាយសត្វដែលចិត្តចិត្តចំណៃយ៉ាងម៉េចចឹកហើយនៅក្បាលវិញចឹកហើយក្បាលដូចមន់ដូចចឹកស្រូវអញ្ចឹងណាជឿអ្នកមនាហ្វិកសាឡារបស់គាត់បែបនោះអត់មានតម៉ានេះណាទេហើយនៅក្នុងសាឡារបស់គាត់ក៏អត់មានភាពខុសឈួរដែរជាមនអល់ឡោះរំលឹកថាម៉េចឡាយ៉ាស្គូរឡាហ្វីហាអ៊ីឡាកាលីឡាតាមនឹកគិតជាមួយអល់ឡោះមិននឹកគិតជាមួយអល់ឡោះនៅក្នុងសាឡារបស់គាត់ទេលើកបានតែតិចតួចប៉ុណ្ណោះហើយសាឡាដែលលំបាកបំផុតសម្រាប់មនាហ្វិកគឺសាឡាអ៊ីសានិងសាឡាស៊ូវូنبي براتا ليس صلاة أثقل على المنافقين من الفجر والعشاء ولو يعلمون ما فيهما لأتوهما ولو حبا نبي تكمل صلاة نامور نبي تمنون للمنافق جين صلاة فجر صلاة سبوه نصلاة إساتي هاي برسن وقدم في فالبون دع الله تريم ليب جام سمراب صلاة تنفي قد ننتو صلاة تنفي تو بيترلون بي قدان مني تا تما دا منافق قد صلاة بي لكي مكين بي تنعي ពេលទៅហត់ពេលអាសារពេលមកក្រឹបនៅរៀងភ្លឺអេសារៀងរងឹតតិចជាងគាត់ខ្ជិលច្អោះហើយសវោកាន់តែខ្ជិលច្អោះអញ្ចឹងយើងដឹងពីសិផារបស់មនាហ្វិកដើម្បីអីការពារខ្លួនយើងកាលណាខ្លួនយើងមានលក្ខណៈបែបនោះគឺត្រូវជំរុះចោលគឺត្រូវជំរុះចោលបើមិនអញ្ចឹងទេកាលណាទុកយូរមានលក្ខណៈរបស់មនាហ្វិក1 2 3កាលណាទុកបន្តគ្នារហូតដល់យូរបុគ្គលនោះនឹងអាចคลายទៅជាមនាហ្វិកខាងផ្នែកអត្តកតចឹងមនាហ្វិកខាងអាម៉ាល់អាចជំរុញទៅរកខាងអតិកតមនាហ្វិកតទៅនឹងទង្វើកាលណាគាត់បដោវាយូរយូរទៅគាត់នឹងអាចคล้ายទៅជាអ្នកមនាហ្វិកខាងផ្នែកគោលជំនឿដែល
បុគ្គលនោះគឺខ្លាយទៅជាអ្នកដែលចេញអំពីអ៊ីស្លាមអញ្ចឹងគ្រោះថ្នាក់នៅក្នុងសាសនាអ៊ីស្លាមអញ្ចឹងនៅក្នុងសាសនាអ៊ីស្លាមបើយើងមិនសរសើរអ្នកដែលគាត់ត្រូវគ្រប់គ្នានោះទេញ៉ែថាមេគាត្រូវក៏គាត់ត្រូវមេគាខុសក៏ត្រូវក្នុងអ៊ីស្លាមគឺមិនសរសើរទេគឺសរសើរអ្នកដែលមានគោលជំហរច្បាស់លាស់ត្រូវគឺត្រូវខុសគឺខុសអញ្ចឹងមិនអាចយកត្រូវមកលីឡំជាមួយនឹងប្រការខុសទេអញ្ចឹងប្រការវិទ្យាដែលយើងបានសិក្សាឲ្យម្សិលមិញវាមិនអាចយកមកលីឡំជាមួយនឹងប្រការសុណាទេអញ្ចឹងវិទ្យាណាវាពមានដោយនរកាសុណាគឺនៅមានសន្យាថាពួកគាត់នឹងទទួលបានសុគតអញ្ចឹងចង់យកប្រការទាំងពីរនឹងមកលីឡំគ្នាឲ្យស្មើគ្នាគឺមិនស្មើទេចឹងអ្នកដែលមានអ៊ីម៉ានផុតប្រកបគោលចំហរបស់គាត់ច្បាស់លាស់ព្រោះយើងកាលណាយើងមានអ៊ីម៉ានយើងស្គាល់ផ្លូវត្រូវច្បាស់ក៏យើងមិនផ្លាស់ប្ដូរមិនលីឡំទៅជាមួយនឹងអ្វីផ្សេងទេនេះជាគោលចំហររបស់អ្នកដែលមានអ៊ីម៉ានផុតប្រកបទៅជាមួយអាឡោះស៊ុបហានូតាឡាចឹងអ្វីជាវៀងពីការស្លាប់អាក្រក់គឺត្រូវការពារខ្លួនអំពីមូលហេតុដែលនាំឲ្យយើងខ្លាយទៅជាអ្នកមូណាហ្វិកការពារខ្លួនឲ្យបានធ្វើយ៉ាងណាកុំឲ្យខ្លាយខ្លួនទៅជាអ្នកមូណាហ្វិកចឹងចំណុចនេះជាចំណុចដែលយើងត្រូវមានការប្រុងប្រយ័ត្នជាចំណុចដែលយើងត្រូវមានការប្រុងប្រយ័ត្នព្រោះថាយើងឃើញថាបច្ចុប្បន្នច្រើនបងប្អូនយើងខ្លះដែលគាត់និយាយស្ដីពីប៉ុនអ៊ីស្លាមពីប៉ុនអាម៉ាល់អ៊ីបាដាតនៅក្នុងសាសនាអ៊ីស្លាមគឺមិនគប្បីទេមិនត្រឹមត្រូវទេអ្នកខ្លះគាត់លេសាយនៅក្នុងសាសនារបស់អាឡោះស៊ុបហានូតាឡាអ្នកខ្លះគាត់មើលស្រាលអ៊ីបាដាតនៅក្នុងសាសនាអ៊ីស្លាមអ្នកខ្លះគាត់មើលស្រាលច្បាប់នៅក្នុងសាសនាអ៊ីស្លាមដែលជួនកាលអាចធ្វើឲ្យគាត់ផ្លាយទៅជាអ្នកដែលការពារចេញពីអ៊ីស្លាមដោយមិនដឹងខ្លួន